លំអនកាយគ្រប់នឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប្រពន្ធមកពីធ្វើកាហុនជានត្រីខ្លោចឲ្យប្តីហុំស្រាប់តែប្តីនិយាយមួយម៉ាត់ធ្វើឲ្យប្រពន្ធស្រក់ទឹកភ្នែកចាថាតើពាក្យសំដីស្វាមីមួយម៉ាត់នោះនិយាយបែបណាឲ្យលឺយើងតាមដានរឿងលំអិតទាំងអស់គ្នា ម៉ាក់របស់ខ្ញុំជាអ្នកចំអិនម្ហូបអាហារឲ្យគ្រួសារហូបជាប្រចាំថ្ងៃថ្ងៃមួយម៉ាក់បានត្រឡប់មកពីធ្វើការទាំងនឿយហត់អស់កម្លាំងប៉ុន្តែម៉ាក់នៅតែធ្វើម្ហូបឲ្យពួកយើងញ៉ាំដោយរលដងពេលហូបបាយម៉ាក់បានលើកចានត្រីដែលជាល្ងក្រៀមមួយចានដាក់នៅពីមុខបាខ្ញុំក៏ចាំមើលថាម្ដនិញិញនឹងនិយាយថាម៉េចចម្ពោះត្រីក្លោយដែលម៉ាក់ធ្វើនេះ ពូនត้ายបាមិនបាននិយាយໄວឡើយហើយក៏យកត្រីមកទៅទូលទៀនតាមធម្មតារួយក៏បែមកសួរខ្ញុំថានៅសាលារៀនយ៉ាងម៉េចដែរថ្ងៃនេះខ្ញុំនៅចាំបានថាម៉ាក់បាននិយាយសុំតោបាសម្រាប់ត្រីជៀនខ្លូចនោះហើយខ្ញុំកាន់តែមិនភ្លេចចម្លើយរបស់បាដែលគាត់បាននិយាយថាអូបងចូលចិត្តត្រីក្រៀមក្រៀមអញ្ចឹងឆ្ងាញ់ណាស់ម៉ាក់វា យប់បន្ទាប់មកខ្ញុំក៏មានសំណួរមួយដែលចិញ្ចឹំពីក្នុងចិត្តថាប៉ាតើចូលចិនត្រីក្លោចមែនអត់ប៉ាអងអែលក្បាលខ្ញុំហើយក៏តបខ្ញុំវិញថាម៉ាក់កូនធ្វើការហត់ពេញមួយថ្ងៃហើយគ្រាន់តែត្រីក្លោចមួយវាមិនធ្វើឲ្យអ្នកណាកើតអីទេតែពេលសម្ដាយរោគរឿងគ្នាទៅវិញទេដែលធ្វើឲ្យមនុស្សយើងមានបញ្ហាជាមួយគ្នា ក្នុងរឿងនេះអត្តន័យអប់រំបងឆាយយើងឲ្យដឹងថាជីវិតមនុស្សយើងពោពេញដោយកំហុសហើយម្នាក់ម្នាក់ក៏មិនបានកោតមុខល្អអត់ខ្យោះនោះដែរខ្លួនយើងផ្ទាល់ក៏ធ្លាប់មានកំហុសនឹងមិនមានអ្វីល្អណាស់ណាជាងអ្នកដទៃដែរតែអ្វីដែលយើងរៀនសូត្របានពីជីវិតនេះគឺការទទួលយកកំហុសឬភាពខ្វះខាតគ្នាទៅវិញទៅមកក៏ដោយជា ការរៀបរៀងនឹងទទួលយកចំណុចខុសគ្នារវាងមនុស្សម្នេញម្នេញគឺជារឿងសំខាន់ក្នុងការរក្សាជីវិតគ្រួសារឲ្យមានក្តីសុខនិងស្ថិរធិយូរអង្វែងត្រូវចេះអត់អន់ឲ្យគ្នាទៅមជីវិតក្នុងគ្រួសារពោពេញដោយសុខសុភមង្គលចាអត្ថបទមួយនេះគឺពិតជាធ្វើឲ្យគ្រប់គ្នារំជួលចិត្តណាស់ភរិយាជាត្រីក្លូនស្វាមីបៃជា ມັນនិយាយស្ដីអ្វីមានតែនិយាយថាបងច ო ចន្ទ្រៃក្រៀមក្រៀមចឹងបើសិនជាប្ដីខ្លះប្រហែលជាខឹងប្រពន្ធបោកចានបោកឆ្នាំងពេញនឹងហើយមើលទៅចំណៃអែពាកមួយឃ្លាដែលចាក់ដោតធ្វើឲ្យប្រពន្ធស្រក់ទឹកភ្នែកនោះគឺប្រពន្ធធ្វើការហត់ពេញមួយថ្ងៃហើយក្រាន់តែត្រៃខ្លោចមួយវាមិនធ្វើឲ្យអ្នកណាកើតអីទេ អត so, we'll yes. ្តបត្រនេះពិតជាមានអត្តន័យអបរំខ្លាំងណាស់សម្រាប់គ្រូសាដើម្បីឲ្យមានសុភមង្គលត្រូវចេះអត់អន់អុយគ្នាយល់អំពីស្ថានភាពពិនចាហើយតេតូនក្នុងអត្តបត្រនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបគណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា